ับទៅហើយតែប្រលឹងណាឈាមខ្ញុំអើយស្រែកហៅដាក់អស់កលបុត្រឲ្យញាក់ក្រោកឡើងមកជួយប្រយុទ្ធដៃកាន់អាវុធកុំចាក់នៃសត្វត្រូវនៃយ៉ាវចងរៃជាតិយ៉ាវទូពូជឈាមថោកចង្រៃ